ទី បងស្រីវងណាវ៉ូនិងស្វាមីសឿបក់មានកូន2នាក់មានមុខរបរជាអ្នកលក់ចាប់ខួយសប្តាហ៍ថ្ងៃរស់នៅក្នុងភូមិកាប់ដៃឃុំប្រាសាទស្រុកបារិនខេត្តសៀមរាប។ លោកគ្រូអ្នកគ្រូគាត់ចងមកផ្សព្វផ្សាយលោកគ្រូការជ្រើសរើសដៃគូបើភ្នាក់ងារ AMK ណាដល់ពេលតាខ្ញុំនិងប្តីខ្ញុំក៏សម្រេចចិត្តថានឹងធ្វើជាភ្នាក់ងារស្តង់ដារ កាលខ្ញុំប្រតិព័ន្ធ ខ្ញុំទទួលបង់ទឹកបង់ភ្លើងដកប្រាក់វេប្រាក់ហើយនឹងបង់កម្ចីធនាគារបាគងគ្រប់ហើយបង់ធនារ៉ាប់រង ឥឡូវបានយល់ចំពេសៀមរាប ភ្ញៀវដែលគិតមកបងនោះគិតស្គាល់កន្លែងយើងលក់អីវ៉ាន់នោះបានកាន់តែច្រើនមានអានេះអានោះតក៏ជំនួសយើងគិតជួយទិញអីវ៉ាន់យើងជាច្រើនមុខទៀតណា ដល់ផ្កាចំប៉ាឲ្យរៀមក្រៀម ចាដោយសារតែខ្ញុំធ្វើប្រតិបត្តិការបានច្រើន បងកម្ចីក៏បានច្រើន ទូទាត់ភ្លើង ទូទាត់ពីកាយបាត់ហើយបងកម្ចីគ្រប់ធនាគារខាងបាគងបានច្រើន ចាមិនតែប៉ុណ្ណោះខ្ញុំក៏ដេញពីរបៀបគ្រប់គ្រងហិរញ្ញវត្ថុផងដែរ។ ដោយសារចំនួនប្រតិបត្តិការមានការកើនឡើងក្នុងឆ្នាំ2024បងស្រីបានជ្រើសរើសធ្វើជាភ្នាក់ងារមេ AMK ហើយវាក៏បានបង្ហាញពីកិច្ចខិតខំប្រឹងប្រែងនិងតម្លៃនៃការផ្ដល់សេវារបស់គាត់ជូនអតិថិជនក្នុងភូមិផងដែរ។ ចាជាចុងក្រោយនេះខ្ញុំសូមអរគុណអតិថិជនទាំងអស់ដែលបានមកប្រើសេវាកម្មខាងខ្ញុំ ជួយផងគ្រាន់ឲ្យបងបានរស់នៅជាគ្នាតទៅនឹងចំពេ